ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសផ្ទៃមុខអ្នកនឹងឆាប់សមាត់រលោងក្មេងខ្ចីលឿនរហ័សដោយសាររូបមន្តមួយនេះចាសចំពោះអ្នកដែលចង់បានមុខសខ្ចីរលោងអីគឺយើងអនុវត្តវិធីសាស្ត្រនេះទាំងអស់គ្នាចាហើយចំពោះរូបមន្តនេះដែរគឺយើងមានពីរវិធីសាស្ត្រសម្រាប់បងប្អូនដែលចង់បានវិធីសាស្ត្រមួយណាគឺយើងអនុវត្តវិធីសាស្ត្រមួយនឹងក៏បានដែរចាបើសិនជាអ្នកចង់កម្ចាត់បញ្ហាស្បែកមុខជ្រីវជ្រួញដែលមិនចង់ចំណាយលុយច្រើនលើផលិតផលថ្លៃថ្លៃសូមកុំមើលរំលងខ្ទឹមសចាវត្តមានសារធាតុប្រឆាំងអុកស៊ីតកម្មប្រឆាំងមេរោគក្នុងខ្ទឹមសនឹងជួយកាត់បន្ថយដំណើរចាដំណើរភាពចាស់ចាស់បង្កើតជាតិសំណើមធ្វើឲ្យស្បែកទន់មាត់រលោងតែម្ដងដូច្នេះប្រើខ្ទឹមសសំជាមួយនឹងទឹកដោះគោជូរទឹកខ្មុំនិងប្រេងអូលីវដើម្បីឲ្យស្បែកមុខអ្នកស្រស់ស្អាតបានឆាប់រហ័សតែម្ដងចាចំពោះអ្នកដែលមានបញ្ហាមុខអត់សូវរលោងអត់សស្អាតអីគឺយើងនាំគ្នាអនុវត្តវិធីសាស្ត្រនេះទាំងអស់គ្នាចា៎រូបមន្តទី1មានដូចជាខ្ទឹមសបូកយ៉ាអួបូកទឹកខ្មុំចា៎គ្រឿងផ្សំមានដូចជាខ្ទឹមស2ក្លែបខ្ទឹមសយើងធ្វើម្ហូបគឺយកចំនួន2ក្លែបទឹកខ្មុំ1ស្លាបព្រាកាហ្វេនិងទឹកដោះគោជូរម៉ាកយ៉ាអូនឹង1ស្លាបព្រាកាហ្វេការណែនាំមានដូចជាដាក់ខ្ទឹមសក្រឡុកឲ្យម៉ត់ហើយចាក់ចូលទៅក្នុងកូនចានខ្ទឹមសយើងនឹងគឺយើងត្រូវក្រឡុកឲ្យម៉ត់ចាបន្ទាប់មកពីយើងក្រឡុកវាម៉ត់ហើយយើងដាក់ចូលក្នុងកូនចានមួយបន្ទាប់មកដាក់ទឹកខ្មុំនិងទឹកដោះគោជូរចូលច្របល់ឲ្យបានសព្វគ្នាល្អបន្ទាប់ពីយើងក្រឡុកខ្ទឹមសបានម៉ត់ហើយយើងចាប់ផ្ដើមដាក់ទឹកខ្មុំនិងទឹកដោះគោជូរហើយយើងចាប់ផ្ដើមច្របល់ចូលគ្នាឲ្យបានសព្វល្អដំបូងលាងសម្អាតផ្ទៃមុខឲ្យបានស្អាតជាមួយនឹងទឹកក្តៅអ៊ុនៗយើងនោះចា៎ដើម្បីកម្ចាត់ធាតុកង្វក់ជាតិខ្លាញ់និងពង្រីករោមញើសដើម្បីឲ្យស្បែកងាយស្រូបយកសារធាតុចិញ្ចឹមចាស់គឺសារធាតុដែលយើងកំពុងលាយហ្នឹងចាស់យកល្បាយខាងលើមកលាបលើមុខហើយម៉ាស្សាត្រង់កន្លែងស្បែកជ្រីជ្រួញដូចជាភ្នែកថ្ងាសរបស់យើងណាលាងសម្អាតស្បែកចេញនឹងទឹកត្រជាក់រយៈពេល15នាទីចាស់បន្ទាប់ពីយើងយកទៅលាបកន្លែងភ្នែកថ្ងាសយើងហើយយើងលាងសម្អាតស្បែកចេញជាមួយនឹងទឹកត្រជាក់ក្រោយរយៈពេល15នាទីមានថាយើងចាប់ផ្ដើមយកទៅលាបកន្លែងខួងភ្នែកយើងកន្លែងជ្រីជ្រួញនឹងថ្ងាសយើងភ្នែកអីចិត្តរវងភ្នែកយើងអីហ្នឹងគឺយើងទុកវារយៈពេល15នាទីហើយយើងចាំលាងសម្អាតជាមួយនឹងទឹកត្រជាក់ប្រើរូបមន្តនេះឲ្យបាន2ដងក្នុងមួយសប្តាហ៍ចាគឺមួយសប្តាហ៍យើងអនុវត្តវាឲ្យបាន2ដងដើម្បីឆាប់បាត់ជ្រីជ្រួញភាព
ចាស់របស់យើងនេះរីឯរូបមន្តទី2គឺខ្ទឹមសបូកជាមួយនឹងទឹកខ្មុំបូកជាមួយនឹងប្រេងអូលីវធាតុផ្សំមានដូចជាទី1ខ្ទឹមស2ក្លែបទឹកខ្មុំ1ស្លាបព្រាកាហ្វេប្រេងអូលីវ1ស្លាបព្រាកាហ្វេចាគ្រឿងផ្សំគឺមាន3មុខដូចគ្នាចាការណែនាំមានដូចជាធ្វើដោយរូបមន្តខាងលើមានថាយើងយកខ្ទឹមសហ្នឹងគឺយកទៅក្រឡុកឲ្យម៉ត់បន្ទាប់មកយើងលាយជាមួយនឹងប្រេងអូលីវនិងទឹកខ្មុំចាបន្ទាប់មកហើយយើងលាយយើងក្រឡុកវាឲ្យម៉ត់ហើយខ្ទឹមសហ្នឹងគឺក្រឡុកឲ្យម៉ត់ហើយយើងចាប់ផ្ដើមដាក់ទឹកខ្មុំនិងប្រេងអូលីវហើយយើងច្របល់ចូលគ្នាឲ្យបានសព្វល្អអ្នកអាចរក្សាវាទុកក្នុងក្រឡកែវហើយខ្លះសេក្នុងទូទឹកកកក៏បានដែរចាបន្ទាប់ពីយើងធ្វើវាហើយយើងចង់រក្សាទុកវាបានយូរអីគឺយើងដាក់ក្នុងក្រឡកែវបិទជិតមួយហើយយកទៅខ្លះសេក្នុងទូទឹកកកចាអនុវត្តវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍គឺយើងអនុវត្តវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ស្បែកមុខអ្នកនឹងសភ្លឺថ្លាមាត់រលោងតែម្ដងចាតែមានប្រយ័ត្នមួយចាដោយសារខ្ទឹមសមានជាតិអាស៊ីតខ្លាំងពេលលាបលើស្បែកដូចនេះកុំទុកយូរពេកព្រោះវាអាចធ្វើឲ្យរលាកស្បែកមុខចាគឺខ្ទឹមសរបស់យើងហ្នឹងគឺមានជាតិអាស៊ីតខ្លាំងដែរចាហេតុនេះហើយពេលយើងលាបផ្ទៃមុខយើងគឺយើងកុំទុកយូរពេកចាព្រោះអាចខ្លាចរលាកស្បែកមុខរបស់យើងហ្នឹងចាចំពោះអ្នកដែលចង់បានមុខសបំបត្តិភាពជ្រីជ្រួញចាចង់បានមុខក្មេងជាងវ័យគឺយើងអនុវត្តវិធីសាស្ត្រនេះទាំងអស់គ្នាហើយរូបមន្តមួយនេះដែរគឺមាន2វិធីសាស្ត្រចាគឺលោកអ្នកចង់អនុវត្តវិធីសាស្ត្រមួយណាក៏បានដែរចាបើចង់អនុវត្តវិធីសាស្ត្រទី1គឺយើងធ្វើវិធីសាស្ត្រទី1ទៅបើយើងចង់អនុវត្តវិធីសាស្ត្រទី2គឺយើងធ្វើវិធីសាស្ត្រទី2ទៅចាមិនមែនថាខ្ញុំប្រាប់ហើយអ្នកទាំងអស់គ្នាអនុវត្តទាំងពីរវិធីសាស្ត្រទេគឺចាគឺថាយើងជ្រើសយកតែមួយតែប៉ុណ្ណោះចាពេញចិត្តមួយណាគឺយើងធ្វើនឹងអនុវត្តវាមួយនោះពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា